លើកទី1សម្រាប់ខ្ញុំហើយពុកម៉ែបងប្អូនដែលខ្ញុំបានឃើញគាត់យកជើងគូរូបការបើសិនជាខ្ញុំយកជើងគូរូបការតាមគាត់មិនដឹងថាជាលំងក្រពើយ៉ាងណាហើយនេះក៏ដាក់ថាមានរូបគំនូរផ្កានិងតុក្កតាមួយស្លឹកស្មើនឹង1000រៀលឬក៏ជួយជាថវិកាដល់គាត់ក៏បានដែរបើសិនជាពុកម៉ែបងប្អូនអត់ចង់ទិញរូបគំនូររបស់គាត់កងកាយសុទ្ធយូរកងកាយសុទ្ធយូរបងលេងមួយថ្ងៃឃើញគ្នាយើងសប្បាយអត់បងសប្បាយបងសប្បាយអត់បងលេងមួយថ្ងៃឃើញគ្នាយើងសប្បាយអត់បងសប្បាយដល់ហើយសប្បាយដល់ហើយបាទសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងដែលបានមកតាមដានទស្សនាមើលវីដេអូ vlog ខ្ញុំផងដែរបាទហើយថ្ងៃនេះខ្ញុំបានចេញវីដេអូខ្លីៗកំប្លែងជូនពុកម៉ែបងប្អូនមើលទេបាទខ្ញុំចង់បបាយអារម្មណ៍អ្នកទាំងអស់គ្នាមកទស្សនាមើលវីដេអូ vlog ខ្ញុំវិញម្ដងតាពិតវីដេអូ vlog ខ្ញុំហ្នឹងខ្ញុំថតតាំងពីម្សិលមិញថ្ងៃអាទិត្យហ្នឹងខ្ញុំទៅដើរផ្លូវថ្មើរជើងនៅមកជួរមាត់ទន្លេផ្លូវទៅមុខវាំងយើងនឹងពុកម៉ែបងប្អូនហើយក៏ខ្ញុំបានឃើញបងគាត់នៅតាមដងផ្លូវហ្នឹងគាត់បានឈរច្រៀងឈររាំដើម្បីឈៀលឲ្យពុកម៉ែបងប្អូនដើរផ្លូវថ្មើរជើងហ្នឹងបានឈៀលជាមួយពួកគាត់ផងទៅហើយនេះខ្ញុំបានប្រទះឃើញបងប្រុសអ្នកនេះខ្ញុំពិតជាតសើទេពកោសលគាត់មែនទែនគាត់យកជើងគាត់គូទូគំនូបការហ្នឹងគឺស្អាតដូចយើងយកដៃគូអញ្ចឹងខ្ញុំគិតថាបើសិនជាខ្ញុំយកជើងគូទូគំនូតាមគាត់មិនដឹងថាជាលមូកពើយ៉ាងណាពុកម៉ែបងប្អូនខ្ញុំសូមតសើគាត់ហើយគាត់មិនដឹងថាគាត់ហាត់ប្រហែលឆ្នាំហើយបានគាត់អាចយកជើងគាត់គូទូគំនូបការមួយចឹងបានបើនិយាយរួមទៅគំនូគាត់គូដោយដៃសុំទោសពុកម៉ែបងប្អូនគូដោយជើងហ្នឹងគឺគាត់គូស្អាតមែនតើពុកម៉ែបងប្អូនដូចយើងយកដៃគូចឹងហើយក៏អ្នកខ្លះទៅក៏គាត់ជួយទិញគំនូគាត់ទៅអ្នកខ្លះទៅក៏ជួយជាថវិកាដល់គាត់ទៅ1000រៀល2000អ្នកខ្លះទៅក៏5000ទៅខ្ញុំក៏បានជួយជាថវិកាគាត់ទិញទូត1000 2000អីដែរពុកម៉ែបងប្អូនទៅបើតែគាត់ពិការដៃទាំងសងខាងមែនពុកម៉ែបងប្អូនតែគាត់នៅមានជើងទាំងគូរបស់គាត់ដើម្បីមកអង្គុយគូទៅគំនូផ្កាដើម្បីទទួលបានប្រាក់កម្រៃចិញ្ចឹមជីវភាពគាត់តទៅថ្ងៃមុខទៀតហើយបើសិនជាពុកម៉ែបងប្អូនថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងបើសិនជាពុកម៉ែបងប្អូនដើរផ្លូវថ្មើរជើងបើសិនជាប្រទះឃើញគាត់ហ្នឹងសូមមេត្តាជួយជាវរូបគំនូផ្កាគាត់មួយស្លឹកពីរស្លឹកអីទៅតែ1000រៀលឯងមួយស្លឹកឬក៏ពុកម៉ែបងប្អូនអត់ចង់ជួយជាវរូបគំនូគាត់ក៏បានដែរជួយជាថវិកាគាត់ទិញទូចទៅដើម្បីគាត់បាននៅប្រាក់កម្រៃចិញ្ចឹមជីវភាពគាត់តទៅថ្ងៃមុខទៀតអីចឹងពុកម៉ែបងប្អូននេះខ្ញុំចាប់ផ្ដើមដើរទៅខាងមុខវាំងហើយដើរម្នាក់ឯងដើរកាន់ទូរស័ព្ទថតបដានិយាយបដាចឹងទៅប្រឡប់កុំឲ្យខ្មាស់គេពុកម៉ែបងប្អូនត្រូវអារបៀបយើងដើរថតធ្វើប្លុកថតបដានិយាយម្នាក់ឯងបដាមិនដឹងជានិយាយស្អីខ្លះហើយក៏ជួបនេះកង្កែបនេះម៉ែនៅក្រៅស្អាតខ្ជូតហ្មងកង្កែបសុទ្ធយូរកង្កែបសុទ្ធយូរឥឡូវនេះខ្ញុំបានដើរបន្តទៅមុខទៀតហើយក៏បានជួបគាត់ម្នាក់នេះដូចជាឈ្មោះមេងសួងឯងខ្ញុំដូចជាមិនសូវច្បាស់ដែរនេះហើយក៏គាត់ឲ្យគេលោកចាប់នៅក្នុងធុងហ្នឹងចាប់1000ដូចជាថ្ងៃហ្នឹងគាត់ចាប់បានដូចជា1000រៀលពុកម៉ែបងប្អូនឥឡូវនេះខ្ញុំបានដើរមកដល់មុខវាំងបានសម្រាប់ហើយដើរម្នាក់ឯងដើរបដាអត់ខ្វល់ទេសំខាន់ដើរបដានិយាយម្នាក់ឯងបដាកាន់ទូរស័ព្ទថតប្លុកបដាអីបដារៀងខ្មាស់គេតិចតួចដែរតែសំខាន់ខ្ញុំមកអញ្ចឹងខ្ញុំមកឆ្លៀតធ្វើ vlog ឲ្យពុកម៉ែបងប្អូនមើលផងទៅហើយឆ្លៀតមើលស្អីស្អាតជុំវិញនឹងផងទៅពុកម៉ែបងប្អូននិយាយពីថាថ្ងៃអាទិត្យហ្នឹងគឺថាមនុស្សមើលទៅដាច់កតុយភ្នែកនេះខ្ញុំស៊ូមមើលទៅគឺថាដាច់កតុយភ្នែកហ្មងពុកម៉ែបងប្អូនមើលទៅឡើងសឹមភ្នែកហ្មងពុកម៉ែបងប្អូនឥឡូវខ្ញុំបានដើរមកដល់មុខវាំងនេះបានឃើញបងគាត់លេងល្បែងប្រជាប្រិយអញ្ចឹងហើយមួយទៀតវិញខ្ញុំសុំទោសផងពុកម៉ែបងប្អូនបើសិនជាខ្ញុំបញ្ចូលសលេងទៅមានការតាក់ស្អាតរអួលតិចតួចដោយសារខ្ញុំខានធ្វើ vlog អត់ដែរសូវបានថត vlog ហើយណាមួយទៀតអត់សូវដែរបានត្រឡប់បញ្ចូលសលេងអីចឹងពុកម៉ែបងប្អូនហើយណាមួយទៀតខ្ញុំទៅមកពីដើរផ្លូវ Walk Street ហ្នឹងហើយទៅហត់ផងខ្ញុំមកដល់ផ្ទះភ្លាមខ្ញុំចាប់ដើមរៀបកាត់ភ្លាមបញ្ចូលសលេងភ្លាមដើម្បីបានផុសថ្ងៃច័ន្ទហ្នឹងដើម្បីឲ្យពុកម៉ែបងប្អូនបានទស្សនាបានដើម្បីចែកជូនពុកម៉ែបងប្អូនបានមើលបានកំសាន្តទស្សនានៅវីដេអូ vlog ខ្ញុំហ្មងទៅតាមពិតខ្ញុំមកមុខវាំងនេះមកដើរលេងឯងដល់មានអីពួកបងគាត់ហៅខ្ញុំចូលលេងខ្ញុំចូលលេងដែរបណ្ដោយទៅបងលេងមួយថ្ងៃឃើញគ្នាយើងសប្បាយអត់បងសប្បាយបងសប្បាយអត់អូយឈប់គូបងលេងមួយថ្ងៃឃើញគ្នាយើងសប្បាយអត់បងសប្បាយដល់ហើយសប្បាយដល់ហើយបិទថ្លា
ui sao mà Máu ơi, máu ơi, máu ơi, máu ơi. Ôi chua giá chứ kháng nhung tiết. Máu ơi, máu ơi. Ôi giá cho nhung tiết. Ác đi nó cầm rong mốc ra. cái đó là Thì mới kia cho tao gắt thì mà. Lấy trái như này. Anh lấy Tom, anh lấy Tom, anh lấy Tom. Anh lấy Tom à. Anh lấy Tom. ហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំបានលេងចាប់សពគ្រប់អស់ហើយក៏ប៉ុន្តែអត់តន់ចប់ទេពួកគាត់នៅលេងតោះទៀតក៏ប៉ុន្តែខ្ញុំត្រូវដល់ម៉ោងត្រឡប់មកផ្ទះវិញដែរខ្ញុំក៏អរគុណដល់ពួកគាត់ផងដែរដែលបានហៅខ្ញុំចូលលេងមើលតែសភាពមុខខ្ញុំទៅដឹងហើយបាញ់យីខ្ចាយហើយវីដេអូ vlog ខ្ញុំមានតែប៉ុណ្្នឹងឯងខ្ញុំក៏សូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូ vlog ខ្ញុំពីដើមដល់ចប់ខ្ញុំសូមអរគុណសូមគោរពលា